以後跳不出籠路，人生誰可以冷靜破解每場夢？神態、行為與眼神，心理已流露，重組還原一切變結種。濃霧裏、囚牢裏，如何去閃亮亦殘酷？沉迷後、沉淪後，靈魂是越來越沉重。但背後有誰能當承受無盡的痛？哪裏是退路？無法自我操控。អាសែន លោកវិញ ចាំមិនហើយ សង្ស័យថាធ្លាក់ពីខាងលើមកតែអាមូនក៏នៅទីតាំងកើតហេតុដែរ អាមុនគេយ៉ាងមិនហើយ គេប្រហែលជាឃើញដំណើរការនៃការធ្លាក់ទៅភ័យដល់សន្លង អាលីអាជូពួកឯងឆាប់ឡើងទៅខាងលើមើលទៅ Yes sir អាស៊ុយពួកយើងទៅរកវាងហើយចឹង Yes sir Yes sir បើកទ្វារប៉ូលីសបើកទ្វារយើងជាប៉ូលីសបើកទ្វារ លោកវិញមានរឿងអីទៅ ខាងក្រៅលោឡាយ៉ាងនេះនាងមិនដឹងមានរឿងអីកើតឡើងទេ សុំទោសមិញនេះខ្ញុំដាក់ការធ្វើការងារស្ដាប់មិនលឺតែមានរឿងអីទៅ ស៊ូអ៊ីមានមកវិញទេនាងបានជួបគេទេ សូអ៊ីតាំងពីគេបាត់ខ្លួនលើកមុនមកខ្ញុំមិនដែលបានជួបគេទៀតទេគេមិនអីទេហ៎ ប្រហែលជា1ម៉ោងមុនស៊ូអ៊ីបានធ្លាក់ពីលើអាគារមួយនេះ ធ្លាក់ចុះទៅពេលនេះគេចាំមិនហើយ ស្លាប់នៅនឹងកន្លែង មិនគិតទៅជីងចឹងទៅវិញមិនគិតទៅជីងចឹងទៅវិញ នាងពិតជាមិនបានជួបគេពិតមែន ថ្ងៃនេះខ្ញុំដើមឡើយចង់ចេញពីធ្វើការទៅស្រែជ្រីងតែអាមូនស្រាប់តែទេមកប្រាប់ថាឡើងមកយកអីវ៉ាន់ឲ្យអាដេដូច្នេះខ្ញុំក៏បញ្ញាប់មកការិយាល័យវិញដើម្បីចាំគេទៅ អញ្ចឹងបានជាអាមុននៅខាងក្រោម អាមូននៅឯណាអាមូននៅខាងក្រោមគេមិនអីទេ គេមិនអីទេតែពួកយើងសង្ស័យថាគេបានឃើញរឿងរ៉ាវដែលបានកើតឡើងទើបគេភ័យសន្លប់ ពុនស្រីឯដឹងខ្លួនហើយក្រោកឡើងសិនមកពុនស្រីបែបបែនតា អេមិនក៏ខ្ញុំនៅពេទ្យ មិញនេះឯងសន្លប់បងភ័យបងស្លាប់ហើយ សន្លប់អី បើមុននេះឯងដើរប្រមាណចំហៀនទៀតសូអ៊ីច្បាស់ជើងសង្កត់ឯងស្លាប់ហើយសំណាងឲ្យដៃដើរជិត សង្កត់ស្អីទៅអ្នកណាសង្កត់អ្នកណា សូអ៊ីធ្លាក់ពីលើអាគារមក ស៊ូអេមេរេកាឡើងទៅ ស៊ូអ៊ីសម្លាប់ខ្លួនជួយមិនបានទេអូនសន្លប់នៅក្បែរខ្លួនគេ ពួកបងនិយាយអីហ្នឹងកំលេងសាច់អី ឯងទៅក្រុមហ៊ុនជួយយកហាត់ឌីឲ្យបងពេលដល់ជន់ក្រាំនៃក្រុមហ៊ុនបងសូអ៊ីក៏ធ្លាក់ចុះមកធ្លាក់នៅនឹងមុខឯង ខ្ញុំមិញនេះខ្ញុំត្រូវឲ្យខ្ញុំទៅជួយយកហាត់ឌីឲ្យបងក្រោយដើរចេញពីចំណតរថភ្លើងរួច យ៉ាងម៉េចទៀតទៅ ខ្ញុំពេលខ្ញុំចេញពីចំណតរថភ្លើងបន្ទាប់មកខ្ញុំនឹកមិនឃើញទេ អាមុននាងមិនធូរអារម្មណ៍ខ្ញុំនិយាយអីនាងធ្វើតាមទៅបានហើយពេលនេះនាងស្ដាប់តន្ត្រីទៅសម័យថានៅក្នុងបន្ទប់នេះមានតែនាងម្នាក់គត់ពេលនេះនាងក្រោកឡើងដោយយឺតដើរទៅដល់មាត់ទ្វាររួចនាងបើកទ្វារទៅនាងនឹងឃើញបង្កាន់ដៃនាងដើរតាមបង្កាន់ដៃនេះត្រង់ទៅដើររហូតទៅនាងនឹងបានឃើញទ្វារទី2ពេលនេះនាងសាឡបងបើកវាទៅ ចាក់ជាប់ហើយបើកមិនកើត មិនអីទេកុំបញ្ញាប់ចាំខ្ញុំជួយបើកឲ្យនាងនឹកឃើញមានកូនសៅមួយនៅក្នុងហប៉ៅនាងសាកយកវាចេញមកមើលថាអាចបើកទ្វារនោះបានឬអត់ បើកបានហើយ
ពេលនេះនាងបើកទ្វារហើយនាងក៏ដើរចេញទៅនាងឃើញអីទេឃើញមនុស្សជាច្រើន នាងស្គាល់ថាត្រង់នោះជាកន្លែងណាទីហើយនាងកំពុងទៅណាដែរ ខ្ញុំកំពុងទៅក្រុមហ៊ុនរបស់បងប្រុសយកហាត់ឌីឲ្យគាត់ ចុះនាងឃើញអីនៅជាន់ខាងក្រោមក្រុមហ៊ុនអាត់ដេឃើញអីទេខ្ញុំឃើញស៊ូអ៊ីធ្លាក់ចុះមកនៅក្បែរជើងខ្ញុំ កុំខ្លាចស៊ូអ៊ីរលាយបាត់ហើយមើលចុះគេរលាយហើយកុំខ្លាចបន្ធូរអារម្មណ៍សិនពេលនេះនាងសាកសម្លឹងទៅលើដំបូលតើនាងឃើញអីទៅ ខ្ញុំឃើញស្មាមនុស្សម្នាក់ ជាណា ខ្ញុំមើលមិនឃើញ ជាប្រុសឬស្រីនាងស្គាល់គេទេ ខ្ញុំមើលមិនឃើញទេឆ្ងាយណាស់មើលមិនឃើញមែន មើលឲ្យច្បាស់ទៅនាងសាកមើលឲ្យច្បាស់ទៅ ខ្ញុំមើលមិនឃើញទេឆ្ងាយណាស់ខ្ញុំមើលមិនឃើញ មិនអីទេបន្ធូរអារម្មណ៍ពេលនេះខ្ញុំរាប់ដល់3នាងនឹងមកវិញ 3 2 1 អាមុនស្រីក្រោកឡើងសិនមក ឯនៅឃើញអស់ហើយ ខ្ញុំឃើញស៊ូអ៊ីស្លាប់នៅនឹងមុខខ្ញុំហើយគួរឲ្យខ្លា មិន ច ទេ ណាស់ ធ្វើបានល្អហើយមិនអីទេ សូមតើដុកទ័រចង់ខ្ញុំពិតជាមើលមិនឃើញថានៅលើដំបូលជាអ្នកណាមែន មិនអីទេចាំលើកក្រោយសាកទៀតទៅ មើលមិនឃើញគឺមើលមិនឃើញហើយសណ្ដំប្រហែលលើកក៏មើលមិនឃើញដែរ ការសណ្ដំអាចយកឈ្នះពេលវេលានិងកម្រិតបានការសណ្ដំមិនត្រឹមតែធ្វើឲ្យមនុស្សឃើញរឿងរ៉ាវដែលកើតឡើងទេដូចមិញនេះអញ្ចឹងក៏អាចធ្វើឲ្យមនុស្សយកឈ្នះនៅកម្រិតឆ្ងាយបានឧទាហរណ៍មិញនេះអាមុនឃើញមនុស្សនៅលើដំបូលម្នាក់ប៉ុន្តែកម្រិតឆ្ងាយពេកមើលមិនឃើញច្បាស់ឆ្លងកាត់ការសណ្ដំអនុសម្បត្តិញ្ញៈរបស់គេអាចយកឈ្នះដែនកំណត់នៃដែនកម្រិតបានអ្វីដែលមើលមិនច្បាស់ទៅជាមើលច្បាស់ អញ្ចឹងតើខ្ញុំអាចមើលឃើញស្មាមនុស្សម្នាក់នោះឯងបើឆាប់មើលឃើញស្មាមនុស្សម្នាក់នោះពួកយើងនឹងអាចឆាប់ចាប់ឃាតករប៉ាត់បានមិនអញ្ចឹងពេលនេះពួកយើងសាក់ទៀតទៅបានទេ មិនបានទេពេលនេះនាងហត់ហើយសម្រាប់មកយប់សិនទៅស្អែកចាំសាក់ទៀត សួស្តីហើយឈឹងហើយឈឹងស៊ូអ៊ីស្លាប់បាត់នឹងពិបាកចិត្តមែនទេពេលនេះខ្ញុំចេះមើលហើយខ្ញុំចេះមើលទឹកមុខគេត្បិតស៊ូអ៊ីជេរខ្ញុំចេះតែថាខ្ញុំគួរឲ្យធុញតែដល់ពេលនេះគេស្លាប់បាត់ហើយខ្ញុំក៏រៀងពិបាកចិត្តដែរ ថ្ងៃនោះខ្ញុំនៅក្រុមហ៊ុនបើសិនថ្ងៃនោះខ្ញុំបានជួបគេប្រហែលជាមិនអាចមានរឿងកើតឡើងច្រើនម្លឹងទេ ការពិតមិនប្រកាសថាគឺសម្លាប់ខ្លួនលុបលាងទោសទេគេអាចនឹងត្រូវគេសម្លាប់ មិនក៏និយាយបែបនេះ ពូនស្រីខ្ញុំមើលឃើញ ក្រែងលោកថាអាមុនភ័យខ្លាំងពេកស្អីក៏មិនឃើញដែរ ដំបងមែនតែដុកទ័រចង់ជួយសំណំគេឲ្យគេនឹកឃើញរឿងជាច្រើនឡើងវិញ ចុះពេលនេះគេនឹកឃើញអ្វីខ្លះទៅ គេឃើញស៊ូអ៊ីធ្លាក់ចុះមកលើដីសុទ្ធតែឈាមនឹងមើលទៅលើដំបូលឃើញស្មាមនុស្សម្នាក់ទៀតពួកយើងសង្ស័យថាមនុស្សនេះជាឃាតករ គេមានឃើញមុខមាត់របស់មនុស្សម្នាក់នោះដែរទេ នៅទេតែជុំនេះដុកទ័រចង់ណាត់ពូនស្រីខ្ញុំទៅសំណំទៀតគាត់ថានឹងមើលឲ្យឃើញមុខឃាតករពិតថ្ងៃនេះខ្ញុំត្រូវឆាប់ចេញទៅមុនដើម្បីកំណត់ពូនស្រីខ្ញុំ មិនអីទេកុំដល់អាមុនជារឿងសំខាន់ ទុកចិត្តចុះធ្វើការរួចខ្ញុំនឹងចេញទៅ អាដេសុំទោសផងលោកអាចជួយបញ្ចូលទិន្នន័យទៅក្នុងកុំព្យូទ័របានទេហើយជួយ copy ឯកសារពីច្បាប់ខាងលើឲ្យខ្ញុំផងខ្ញុំបញ្ញាប់ឲ្យគេ តែជប់នេះខ្ញុំបញ្ញាប់ណា លោកធ្វើការលឿនលោកធ្វើតែបន្តិចរួចហើយ
សុំវង បើអញ្ចឹងខ្ញុំប្រាប់ពូនស្រីខ្ញុំសិន អាដេមិញកុំព្យូទ័រខ្ញុំភ្ជាប់អ៊ីនធឺណិតមិនបានជួយឆែកឲ្យខ្ញុំបន្តិចទៅ ខ្ញុំឆៃមើលឲ្យចុះ ខាងយេពេលនេះបងណៃណាលើ10នាទីហើយបងតែងតែថាខ្ញុំយឺតពេលនេះខ្ញុំមកទាំងពេលហើយចាំបងណៃណាវិញឆាប់ឆ្លានឹងខ្ញុំមកបាយបាយ ក៏មានរឿងអីចុះ អី ក្រែងច្បាស់ហាក់មិនក៏បានហើយឆ្ងាយទៅ ខាងណៃណា ទៅគេក៏ស្លាប់មកជើងមកដល់មកគឺស្លាប់ហើយស្រីចាក់ទៅអាមុនជួយប្តឹងប៉ូលីសផង អាមុនចាំអីហើយ កំពុងវាកាន់ មិនក៏លោកនៅអាមុនទៅរងគុណហេតុអីក៏វាងហើយឆឹងនៅទីនោះ ថ្ងៃនេះខ្ញុំតាមអាមុនទៅដល់រោងកុនក្រោយមកវាងហើយឆឹងក៏លេចមុខគេចង់សម្លាប់អាមុន ហេតុអីហើយឈឹងជងសម្រាប់អាមុន ព្រោះគេបារម្ភថាបើអាមុនទទួលយកការសណ្ដំនឹងនឹកឃើញថាគេជាអ្នកសម្លាប់សូអ៊ីដូច្នេះគេចង់បំបិតមាត់ នេះជិះស្អីនឹងពូនស្រីមិនតន់សំណំផងមិនដឹងថាអ្នកណាសម្រាប់សូអ៊ី នេះជាអន្ទះហើយយកអាមុនធ្វើជានុយចាំឲ្យវាងហើយឆឹងចាត់ការ វាងហើយឆឹងចាត់ការបញ្ជាក់ថាខ្ញុំទាយត្រូវ អរៃហើយយកអាមុនផ្សងគ្រោះថ្នាក់ពេលនេះកាត់រឿងមែន អេកុំបាច់អីនេះជិះស្អីនឹងខ្ញុំស្ដាប់មិនចូលទេ គ្រប់យ៉ាងសុទ្ធតែคล้ายៗគេថាជួយសំដំឲ្យអាមុនអាចឃើញថាអ្នកណាជាអ្នករុញស៊ូអ៊ីធ្លាក់ចូលមកសុទ្ធតែคล้ายៗទាំងអស់គោលដៅគេគឺចាំឲ្យវាងហើយឆឹងសម្រាប់អាមុន បើវាងហើយឆឹងមិនសម្លាប់សូអ៊ីគឺមិនអាចចាត់ការអាមុនទេពួកអញជឿហើយនៅថាគេជាឃាតករ មកសើមិញនេះជិះនៅមុខខ្ញុំនឹងចេតនាខ្ញុំយកដំណឹងនេះទៅប្រាប់ហើយឆឹងប្រាខ្ញុំរុញពូនស្រីឲ្យស្លាប់ហួហេតុពេញហើយ បើមិនបោកពួកអញឲ្យខ្ញុំធ្វើអញ្ចឹងទេ បើពួកយើងដឹងយ៉ាងណាក៏អាចការពារបានដែរយ៉ាងហោចណាស់ក៏គេមិនត្រូវរបួស បើមានប៉ូលីសនៅគេអាចចាត់ការដែរនេះជាវិធីតែមួយគត់ដែលអាចបញ្ជាក់ថាគេជាឃាតករសម្រាប់មនុស្ស អាចឈួតមែនគ្រូពេទ្យយ៉ាងម៉េចហើយមុខរបួសគេជ្រៅណាស់ម្យ៉ាងហូរឈាមច្រើនទៀតសំណាងដែលមិនរបួសដល់សរីរាង្គខាងក្នុងពេលនេះអស់គ្រោះថ្នាក់ហើយទុកចិត្តចុះណាអរគុណហើយ ពូនស្រីអាមុនចេញទៅទីនេះគ្មានអ្នកណាចង់ជួបអញទេ ដុកទ័រចុងពួកយើងដល់ពេលផឹកជាមួយគ្នាមួយកែវហើយ ប្អូនស្រីអញប្រែជាកណ្ដុររត់តាមផ្លូវគេតាមចាប់គ្រប់កន្លែងឯងនៅមានអារម្មណ៍ផឹកស្រាទៀតហ៎ ខ្ញុំពិតជាអបអរឯងមែនរឿងនេះឯងធ្វើបានល្អណាស់ខ្ញុំសរសើរអ្នកដែលមានធ្វើដៃខ្ពស់រហូតមកប្អូនស្រីខ្ញុំអាចធ្លាក់ក្នុងកណ្ដាប់ដៃឯងខ្ញុំលើកជូនឯងចុះ ផឹកស្រាមួយកែវនេះឲ្យឆ្ងាញ់ទៅអ្នកបន្ទាប់គឺឯង នៅចាំសំណួរមួយដែលខ្ញុំសួរឯងទេបាននៅក្បែរខ្លួនឯងមានរឿងកើតឡើងដែលលើពីសមត្ថភាពដែលឯងទទួលយកបានឧទាហរណ៍ថាដូចជាស្លាប់មិត្តភក្តិម្នាក់ឯងពិតជាឯងប្រកាន់ភ្ជាប់នៅគុណធម៌នេះបានទៀតទេ បើអញចង់និយាយពីថ្មីដែរដែលខ្ញុំទប់ទល់នឹងប្អូនស្រីឯងខ្ញុំទទួលថាវាលើសពីដែនកំណត់នៃគុណធម៌មែនតែបើទប់ទល់នឹងអ្នកដែលមានបុគ្គលិកលក្ខណៈប្រឆាំងសង្គមដូចឯងថ្មីដែរធម្មតាមិនកើតទេ ដូច្នេះទើបឯងប្រើគ្រប់វិធីស្វាគមន៍ឯងចូលរួម ឯងនិយាយស្អី
ឯងបានប្រើសមាជិកបញ្ជាក់ឲ្យថាឯងដូចខ្ញុំអញ្ចឹងឯងក៏មានបុគ្គលិកលក្ខណៈប្រឆាំងសង្គមដែរ យើងមិនដូចឯងទេឯងមិនត្រឹមតែមានបុគ្គលិកលក្ខណៈប្រឆាំងសង្គមទេគឺមានបញ្ហាស្មារតីទៀត ក្នុងពេលខ្លីឯងពិបាកទទួលជោគតែឯងគិតមើលអ្វីដែលឯងបានធ្វើទៅតាំងពីឯងចាប់ដើមស៊ើបអង្កេតការស្លាប់របស់ IC ឯងប្រើគ្រប់វិធីដើម្បីជួបនឹងលូជៀនជាង គឺឯងជាអ្នករៀបចំឲ្យយើងជួបនឹងលូជៀនឈៀងឬមួយឯងចង់ថាឯងដែលជំហានទី1ខុស យើងគ្រាន់តែចង់ដឹងថាឯងអាចធ្វើអ្វីចំពោះមនុស្សល្ងងដែលពូនស្រីជើងអាចគ្រប់គ្រងបានយើងស្មានថាឯងស៊ូមិនបានអីឯងនឹងបោះបង់ឯងបែរជាខំមិនលេងចរិតដែលមិនបានដល់គូដៅមកបោះបង់ដូចឯងអ្នកធម្មតាក៏មានដែរតែមិនប្រកាន់ខ្ជាប់ឈួតដូចជាឯងចឹងទេ នេះព្រោះតែឯងមិនជឿថាមនុស្សធម្មតាម្នាក់គ្មានសមត្ថភាពប្រកាន់ខ្ជាប់ដល់ចុងក្រោយប៉ុណ្ណោះ មានចំណុចមួយហើយជើងពិតជាធ្វើមិនបានល្អមែនយើងបានប្រាប់គេច្រើនលើកឲ្យថាកុំឲ្យខ្វល់ពីរឿងដែលអាខេកនឹងខ្លួនឡើងវិញតែគេបែរជាឲ្យប្តីគេទៅសម្លាប់អាខេកវិញអ្នកធម្មតាពេលឃើញអាខេកស្លាប់ច្បាស់ជាបញ្ឈប់ព្រោះគេរីអេចិត្តនឹងនាំទុកដល់អ្នកមិនដឹងអីតែឯងអត់ទេឯងកាន់តែសាហាវដល់ពេលនេះយើងក៏ឃើញលក្ខណៈពិសេសនៃបុគ្គលិកលក្ខណៈប្រឆាំងសង្គមរបស់ឯង យើងយល់ថាឯងមិនសុខចិត្តព្រោះចាញ់មនុស្សធម្មតាដែលប្រកាន់ខ្ជាប់ដល់ចុងក្រោយម្នាក់ទៅវិញទេឯងយល់ថាអ្នកមានបុគ្គលិកលក្ខណៈប្រឆាំងសង្គមទើបជាអ្នកអស្ចារ្យអាចរុញពិភពលោកបានដូច្នេះទោះជាឯងចាញ់ក៏ត្រូវចាញ់ក្រោមអ្នកប្រភេទតែមួយ នៅពេលដែលខេកស្លាប់ឯងមានពិបាកចិត្តជួបគេនឹងអ្នកផ្ទះគេដែរទេអត់ទេឯងគ្រាន់តែខឹងឯងក៏បដូរទិសដៅទៅលើ Michael វិញយ៉ាងលឿន ព្រោះក្រោយពេល Michael សម្រាប់ Kate រួចគេរអ៊ីចិត្តយើងគ្រាន់តែជួយគេឲ្យរកខ្លួនឯងឲ្យឃើញប៉ុណ្ណោះ ឯងមិនដែលខ្វល់ពីអារម្មណ៍គេទេឯងដឹងច្បាស់ហើយថា Michael ទន់ខ្សោយប៉ុណ្ណាឯងបែរជាបញ្ជូលគេឲ្យទៅជួបនឹងលូជៀនជាង គេមិនទន់ខ្សោយម្លឹងទេថ្ងៃដែល Michael ស្លាប់យើងនៅជាមួយវាងហាយឆឹងរហូតគឺឯងធ្វើឲ្យគេស្លាប់ ណែបែងចែកឲ្យច្បាស់យើងមិនបានប៉ះ Michael ទេគឺគេប្រឈមមុខមិនបានក៏ស្លាប់មិនពាក់ព័ន្ធនឹងយើងទេផ្ដេសផ្ដាស់អ្នកណាជាអ្នកបង្ខំឲ្យ Michael ទៅប្រឈមមុខនឹងការពិតមុនគេ Michael ស្លាប់ឯងមានពិបាកចិត្តជួបគេដែរទេ យើងគ្រាន់តែជឿថាត្រូវរយយុត្តិធម៌ឲ្យពួកគេវិញត្រូវតែរកភស្តុតាងឯងឲ្យឃើញ Michael បានស្លាប់ឯងគួរតែដឹងថាខ្លួនឯងចូលដល់ច្រកស្លាប់ហើយ ក្នុងលោកនេះគ្មានច្រកងាប់ទេគ្មានផ្លូវវិយផ្លូវឲ្យខ្លួនឯងទៅ ដូច្នេះឯងក៏ប្រើប្រាស់មិត្តភ័ក្ដិឯង Ellen ចូលមកចិត្តយើងដើម្បីជួបផុសតាំងតែបើជាយើងក៏ធ្វើចឹងដែរមិនក៏ថាយើងមិនមែនជាមនុស្សប្រភេទតែមួយ គឺឯងនឹងសូអ៊ីសម្រាប់ Ellen គឺឯងឲ្យយើងទប់ទល់នឹងគេតើឯងជោគ Ellen នឹងអាមុនទៅផ្សងនឹងគ្រោះថ្នាក់ឯងជោគអាមុនមកឆោតហើយឆឹងឯងមានគិតពីសុវត្ថិភាពអាមុនដែរទេគឺអត់ទេឯងដើម្បីចាប់ហើយឆឹងបែរជាជោគអាមុនធ្វើជានុយឯងមានបានគិតថាមុនស្លាប់ឬរស់ទេឬមួយឯងមិនខ្វល់ពីការស្លាប់គេ យើងមិនបានគិតអញ្ចឹងទេ កុំបោកខ្លួនឯងអីដើម្បីដល់គូដៅមិនខ្វល់ពីការស្លាប់រស់គេអញ្ចឹងហើយទើបខ្ញុំបញ្ជាក់ថាឯងដូចខ្ញុំអញ្ចឹង គ្រប់យ៉ាងដែលឯងធ្វើគឺចង់បង្ខំឲ្យយើងទទួលស្គាល់ថាខ្លួនឯងមានបុគ្គលិកលក្ខណៈប្រឆាំងសង្គម យើងចង់ឯងប្រឈមនឹងការពិតការពិសោធន៍មួយនេះគឺជោគជ័យហើយ ដើម្បីការពិសោធន៍មួយសូម្បីការស្លាប់ប្អូនស្រីខ្លួនឯងក៏មិនខ្វល់ គូដៅយើងគឺឯងប៉ុនស្រីជាងមិនសំខាន់ទេតាំងពីតូចដល់ធំជាងម្ដងម្ដាលឲ្យគេខ្លាយទៅជាអ្នកខ្លាំងពូកែដូចជាយើងយ៉ាងអញ្ចឹងកែចរិតអំណត់អ្វីគ្រប់យ៉ាងពេលនេះសមត្ថភាពគេគឺអត់ត្រឹមនឹងមិនអាចរីកចម្រើនទៀតទេឯងដឹងថាយើងខកចិត្តចំពោះគេប៉ុណ្ណាទេ ដូច្នេះទើបឯងឈរមើលមិនខ្វល់ពីការស្លាប់គេហ៎ យើងដាស់ទឿនគេហើយតែគេមិនស្ដាប់ផ្លូវគឺគេចំណាយឬខ្លួនឯងទេគេគេខ្លួនបានឬអត់មិនពាក់ព័ន្ធនឹងជើងទេចូលមក Edmond មែនទេអង្គុយចុះទៅ មិនរំខានបងទេឯង អត់ទេបងមិនអាចគិតអញ្ចឹងទេ ខ្ញុំចង់ពន្យាការរៀបការពួកយើង ហេតុអី ខ្ញុំគិតយូរណាស់
ហើយឆឹងការរឿងច្រើនយ៉ាងនេះយ៉ាងណាក៏បងជាបងប្រុសគេដែរបើយើងធ្វើពិធីមង្គលការក្នុងពេលនេះដូចជាមិនល្អទេ បើគេដឹងថាអូនគិតគូរពីគេបែបនេះគេច្បាស់ជាសប្បាយចិត្ត អេដមុន មួយរយៈនៃការរឿងជាច្រើនសុទ្ធតែប៉ះពាល់ដល់អារម្មណ៍អ្នកគ្រប់គ្នាអូនបញ្ជាពេលរៀបការព្រោះហើយឈឹងបងក៏សប្បាយចិត្តដែរ ហើយឆឹងមានមករកបងទេ ប្រហែលជាបែបនេះល្អជាងបើគេពិតជាតាក់ទងមកបងមែនតែជាបងប្អូននឹងគ្នាទោះបីជាគេធ្វើខុសយ៉ាងណាទោះជួយគេមិនបានក៏បងមិនចង់ប្រាប់ទៅប៉ូលីសដែរ បើខ្ញុំជាបងក៏មិនដឹងធ្វើយ៉ាងម៉េចដែរ បងឲ្យនៃស៊ីចាក់ទឹកឲ្យអូន គេមិននៅទេ បងទៅចាក់ឲ្យអូន បងប្រុសយប់នេះឡើងទូកនៅកំពង់ផែឈីជូងនៅម៉ោង10ខ្ញុំចង់លាបង ខ្ញុំមិនដឹងថាអេដមុនចង់ជួយគេឬហើយឆឹងគ្រាន់តែចង់តាក់ទងមកបងគេឬយ៉ាងម៉េចទេ គេបោកនាង ខ្ញុំមិនមែនមកវែកញែករឿងនេះជាមួយលោកទេ សុំទោសនាងយល់ថាគេមិនអាចប្រាប់ដំណឹងវាងហើយឆឹងទៅប៉ូលីសទេ ហើយឆឹងជាប្អូនស្រីគេខ្ញុំដឹងថាគេពិបាក នាងចង់ប្រាប់ពីដំណឹងគេហ៎ អេដមុនស្រឡាញ់ហើយឆឹងណាតែហើយឆឹងពិតជាឃាតករសម្រាប់មនុស្សមែន បើនាងជាអ្នកប្រាប់ដំណឹងវាងហើយឆឹងហើយឲ្យដុកទ័រវាងដឹងគេនឹងខឹងណាស់ ខ្ញុំមិនអាចនាំទុកដល់អេដមុនទេ ខ្ញុំដឹងធ្វើយ៉ាងម៉េចហើយ ខ្ញុំអាត្មានិយមណាស់មែនទេដើម្បីតែអនាគតខ្ញុំនឹងអេដមុនខ្ញុំបាច់ជាក្បត់នឹងអេដមុនធ្វើរឿងបែបនេះ វាងហើយឆឹងជាឃាតករគេគួរតែទទួលទោសតាមច្បាប់នាងមិនខុសទេ ហេតុអីក៏ឲ្យខ្ញុំឃើញសារនោះបើខ្ញុំមើលមិនឃើញខ្ញុំអាចទៅអាមេរិកចាប់ផ្ដើមជីវិតថ្មីជាមួយអេដមុនហើយ អ្នកមានបុគ្គលិកលក្ខណៈប្រឆាំងសង្គមម្នាក់អាចចោះចាញ់ឲ្យរត់គេចកំសាន្តអញ្ចឹងហ៎មិនបាច់មើលទេខ្ញុំមិនបានប្តឹងប៉ូលីសខ្ញុំមកតែម្នាក់ឯង ឈប់សម្ដែងទៀតទេឯងចង់ចាប់យើងចូលគុករហូតមកមិននឹងអាចដោះលែងយើងដែលងាយៗទេ មែនខ្ញុំចង់ឲ្យនាងជាប់គុកតែខ្ញុំរឹតតែចង់ឲ្យនាងដឹងការពិតចាំសម្រាប់ចិត្តថាចោះចាញ់នឹងរត់គេចឬអត់នេះជាសម្លេងរីខតរវាងខ្ញុំនិងដុកទ័រវាងដែលជាបងប្រុសរបស់នាងឈ្មោះចាន់ជាជីននាងចង់ស្ដាប់ទេនាងមិនចង់ដឹងថាបងប្រុសនាងគិតលើនាងយ៉ាងម៉េចទេស្ដាប់ចប់ចាំសម្រាប់ចិត្តទៅឬអត់បើមិនស្ដាប់ខ្ញុំខ្លាចនាងស្ដាយក្រោយពិសោធន៍មួយសូម្បីការស្លាប់របស់បងស្រីក៏មិនខ្វល់ឯងដឹងហើយថាយើងប្រើប្រាស់អាមុនបញ្ឆោតឲ្យគេចេញមកតែឯងនៅតែមិនជួយគោលដៅយើងគឺឯងបងស្រីជាងមិនសំខាន់ទេតាំងពីតូចដល់ធំជាងម្ដងម្ដងឲ្យគេខ្លាចទៅជាអ្នកខ្លាំងពូកែដូចជាយើងយ៉ាងអញ្ចឹងកែជ្រឹកអំណត់អ្វីគ្រប់យ៉ាងពេលនេះសមត្ថភាពគេគឺអត់ត្រឹមហ្នឹងមិនអាចរីកចម្រើនទៀតទេឯងដឹងថាយើងខកចិត្តចំពោះគេប៉ុណ្ណាទេជើងហាមគេដែរប៉ុន្តែគេមិនស្ដាប់បើអញ្ចឹងហើយនោះមានតែរុញទុកមិនឲ្យទឹកអ្នកនឹងវាងចាំខ្ញុំជួយលើកវ៉ាលីអ្នកនឹងវាងដល់ពេលហើយ
ខ្ញុំលែងទៅហើយ បងប្រុសនាងថាត្រូវទៅនាងវ៉ាងម្ចាស់ទូកទេប្រាប់បងថាឯងមិនព្រមឡើងទូកឲ្យក៏រត់បាត់បងគិតថាឯងនឹងមកដល់ពេលនេះក្នុងពេល1ម៉ោងតែពេលនេះបងចាំឯងអស់ថែម1ម៉ោងទៀតក្តាប់ពេលវេលាគឺជាចំណុចឈ្នះចាញ់ គេមិនមែនម្ចាស់ទូកស្អីទេគឺជាឃាតករដែលបងរៀបចំឲ្យសម្លាប់ខ្ញុំ ការសង្កេតអាចថែមបន្ទុកឲ្យបានតែគ្រប់យ៉ាងហួសពេលអស់ហើយ ក្នុងលោកនេះខ្ញុំជឿជាក់បងជាងគេហេតុអីក៏បងធ្វើបែបនេះដាក់ខ្ញុំជាប្អូនស្រីរបស់បងណា តាំងពីតូចបងមករៀនឯងបែបណាបើរើផ្លូវត្រូវនោះឯងនឹងឈ្នះកុំឲ្យមនុស្សសញ្ចេតនាប្រែជាចំណុចខ្សោយច្រើនឆ្នាំមកនេះឯងរៀនមិនចេះ ខ្ញុំធ្វើមិនបានល្អបងអាចពិន័យខ្ញុំសុកចិត្តតែហេតុអីក៏ត្រូវសម្លាប់ខ្ញុំ បងបានណាស់ទិសណែច្រើនលើកហើយបងប្រាប់ថាខេកដឹងខ្លួនឬអត់ឯងកុំខ្វល់ចុងថៃច័ន្ទចុងសណ្ដំអាមុនឲ្យចុងអល់ថាឯងជាអ្នកសម្លាប់សូអ៊ីបងប្រាប់ថាកុំឲ្យខ្វល់ឯងមិនស្ដាប់សម្ដីបងទេផ្លូវនេះគឺឯងជាអ្នកជ្រើសឯងជ្រើសដើរវិធីបរាជ័យឯងត្រូវទទួលលទ្ធផលបែបនេះព្រោះតែឯងត្រូវធ្វើឲ្យផែនការបងដើរដល់ផ្លូវមកខាងទៀតដើម្បីធានាថាផែនការបងស្ថិតនៅក្នុងការក្តាប់របស់បងត្រូវតែបោះបង់បើឯងជាបងឯងគួរតែធ្វើអញ្ចឹងដូចគ្នា អត់ទេខ្ញុំមិនអាចសម្លាប់បងប្រុសឡើយ ឯងធ្វើបងជួយថានៅក្បែរខ្លួនបងច្រើនឆ្នាំយ៉ាងនេះគឺសុទ្ធតែខ្ជះខ្ជាយពេល សម្រាប់បងខ្ញុំពិតជាសំខាន់ម្លឹងផងឯងទោះខ្ញុំស្លាប់នៅចំពោះមុខបងក៏បងគ្មានអារម្មណ៍អីដែរបើបងដាច់ចិត្តយ៉ាងនេះទោះបងជាសាច់ញាតិតែម្នាក់គត់របស់ខ្ញុំក៏ខ្ញុំមិនបាច់និយាយមនោសញ្ចេតនានឹងបងដែរ កន្លែងដែលគួរស្រឡាញ់បំផុតគឺឯងអាចឈឹមទៅជាដាក់គេគ្រប់គ្នាគឺឯងមិនអាចសម្លាប់បងប្រុសដែលផ្ទាល់ដៃបានឡើយបើសិនជាឯងធ្វើបានឯងនឹងខ្លាចទៅជាកម្ពុជាមនុស្សដូចបងអញ្ចឹងបងនឹងជួយថែរីករាយមកបញ្ជាក់ឲ្យបងមើលទៅមិនខុសទេ ធ្វើបានតែប៉ុណ្្នឹងទេ ខ្ញុំសុំទោសខ្ញុំធ្វើមិនបានទេ ឯងបានខំប្រឹងហើយបញ្ហាគឺមកពីឯងមានមនុស្សសញ្ចេតនានឹងបងពេករឿងនេះបងក៏មានការទទួលខុសត្រូវដែរតែឯងត្រូវដឹងថាបងមិនចង់បានលទ្ធផលបែបហ្នឹងទេបងពិតជាចង់ឲ្យឯងដូចបងណា ខ្ញុំមិនចង់ចឹងទេខ្ញុំមិនចង់ឲ្យបងប្រុសខកចិត្តឡើយ កុំជុំអីត្បិតឯងអស់ផ្លូវដើរមែនតែជីវិតមនុស្សមិនអាចបញ្ចប់ដោយអញ្ចឹងបានទេសារភាពទៅជាប់គុកមិនតំណាងឲ្យគ្រប់យ៉ាងទេអ្វីត្បិតឯងមិនសូវល្អក្នុងចិត្តបងតែឯងបានយកឈ្នះមនុស្សជាច្រើនណាស់ ខ្ញុំនឹងទៅសារភាពខ្ញុំមិនអាចឲ្យបងប្រុសខកចិត្តឡើយខ្ញុំដឹងក្តីហើយរឿងបែបនេះខ្ញុំដឹងថាត្រូវធ្វើយ៉ាងម៉េចហើយ រំខានផងទៅប៉ប៉ូលីសនៅស៊ីជីឡុង
ឯងនៅតូចលើកនេះបងជួយធ្វើឲ្យឯងចុះ ខ្ញុំធំដឹងក្តីហើយរឿងបែបនេះខ្ញុំដឹងថាគួរធ្វើយ៉ាងម៉េច លោកវិនវ៉ាងហាឆឹង ខ្ញុំមកសារភាពខ្ញុំសម្លាប់មនុស្សហើយ នាងសម្រាប់ស៊ូអ៊ី មិនមែនប៉ុណ្ណឹងទេខ្ញុំនៅសម្លាប់បងប្រុសខ្ញុំវ៉ាងចុងសៀនទៀតអត់ទេគឺចាងជាជិនទៅត្រូវ ក្នុងនាមជាគូដណ្ដឹងបងខ្ញុំគិតថាខ្ញុំបានបំពេញតួនាទីហើយអ្វីដែលអាចធ្វើដើម្បីបងបានខ្ញុំធ្វើអស់ហើយ សុខសប្បាយទេ ប្រហែលថ្ងៃនេះខ្ញុំគិតមករហូតហេតុអីអ្នកដែលចិត្តដិតនឹងយើងជាងគេចុងក្រោយបាច់ជាខ្លាចជាអ្នកដែលយើងមិនស្គាល់ គេជាមនុស្សអាក្រក់មិនសមនឹងនឹកទេ ចុះលោកវិញលោកជាមនុស្សល្អឯងខ្ញុំមិនគួរបន្ទោសលោកទេគឺខ្ញុំមិនចេះមើលមនុស្សល្អអាក្រក់អេដមុនបែបនេះលោកក៏បែបនេះដែរ ខ្ញុំដើម្បីនាងល្អខ្ញុំចង់ឲ្យនាងមានក្តីសុខ ចង់ឲ្យខ្ញុំមានក្តីសុខទេអេដមុនស្លាប់បាត់ហើយមិនได้មានក្តីសុខទេលោកមានគិតថាខ្ញុំគួរធ្វើម៉េចហើយកូនខ្ញុំគួរធ្វើម៉េចទេខ្ញុំស្ដាយក្រោយដែលប្រាប់រឿងសារឲ្យឆឹងដល់លោកខ្ញុំស្មានថានឹងប្តឹងប៉ូលីសតែមិនមែនទេលោកបែរជាប្រាប់ឲ្យឆឹងថាអេដមុនបោះបង់គេចោលហើយឲ្យឆឹងសម្រាប់អេដមុនលោកចង់ឲ្យបងប្អូនពួកគេសម្រាប់គ្នាទៅវិញទៅមក ដុកទ័រវ៉ាងមិនសម្រាប់វ៉ាងហើយឆឹងទេវ៉ាងហើយឆឹងក៏មិនអាចសម្រាប់គេ លោក ដែរ មិនថាបើពួកគេពីរនាក់គ្រាន់តែជាប់គុកមិនអាចធ្វើឲ្យលោកពេញចិត្តវិញទេចាំបាច់ធ្វើដល់ដាច់ខាតដល់ម្លឹងដែរ វ៉ាងចុងសៀនសម្រាប់មនុស្សផ្ទាល់ដៃផ្លូវច្បាប់ធ្វើឲ្យគេមិនបានតែគេក៏មានទំនួលខុសត្រូវបើខ្ញុំមិនធ្វើអញ្ចឹងមិនអាចសងសឹកឲ្យ IC និង Elan បានទេ សងសឹកគេនៅទីបំផុតលោកទទួលស្គាល់ថាដើម្បីសងសឹកហើយលោកមិនបានធ្វើដល់ផ្ទាល់ដៃតែលោកបែរជាឲ្យវ៉ាងហើយឆឹងជួយចាត់ការឲ្យលោកធ្វើអញ្ចឹងបានន័យថាលោកក៏ល្មើសច្បាប់ដែរមែនទេលោកនិយាយពីគុណធម៌រហូតមកតែគុណធម៌នេះវាទៅណាបាត់ហើយលោកធ្វើអញ្ចឹងមានអីខុសពីបងប្អូនពួកគេទេ ខ្ញុំមិនដែលប្រែប្រួលទេខ្ញុំមិនដូចពួកគេ លោកប្រែប្រួលឬអត់លោកដឹងច្បាស់ជាងគេលោកអាចបោកអ្នកក្នុងលោកនេះបានតែលោកបោកខ្លួនឯងមិនបានក៏បោក IC មិនបានដែរបើ IC ដឹងថាលោកប្រែទៅជាបែបនេះគេច្បាស់ជាពិបាកចិត្ត លើឡើងលោកវិនចាំជួយឲ្យណា ក្រែងពីនេះដាក់ទៅហែងតើ អេ លោកវិន អេមកជួយឲ្យ ច្បាស់ជាឯងនិយាយមិនឈប់ហើយ ស្អីហ្នឹងពេលនេះខ្ញុំបើនឹងកុំព្យូទ័រដល់ក្មេងៗនៅមណ្ឌលសង្គមម៉ោងនេះបង្រៀនថាប្រើកុំព្យូទ័រដែលមិនត្រឹមត្រូវយ៉ាងម៉េចរឿងសំខាន់បែបនេះត្រូវតែនិយាយឲ្យបានច្បាស់ កុំបង្រៀនឲ្យគេខូច មិនបានទេខ្ញុំស្មានថាលោកសម្ភារឡើងតំណែងអាចសម្ភារយូរអ្នកណាទៅនឹងថាលឿនដល់ម្លឹង ការសម្ភារថ្ងៃនេះយ៉ាងម៉េចដែរ មិនអីទេ គ្រាន់តែបងបំបែកក្តីវ៉ាងហើយឆឹងបានគុណសម្បត្តិគ្រប់ឲ្យបងឡើងតំណែងទៅហើយ បើសិនជាមានគ្រោះថ្នាក់យ៉ាងនេះហើយឲ្យបងទៅបំបែកក្តីរួចហើយបានឡើងតំណែងបងសុខចិត្តមិនទៅវិញដូច្នេះបងយល់ថាការងារអូនមានន័យណាស់ដោយស៊ូអ៊ីអញ្ចឹងបើសិនជាគេអាចរកអ្នកដែលស័ក្តិសមជាមួយគេទាន់ពេលគេមិនចាំបាច់ត្រូវដុកទ័រវ៉ាងប្រើប្រាស់ទេ
ហើយក៏គ្មានលទ្ធផលចឹងដែរ មកពេលស៊ូអ៊ីសយជួបនឹងមនុស្សអាក្រក់ បងក៏ជឿមនុស្សខុសដែរដូចហើយចឹងមិនក៏សំបីតែមនុស្សល្អឬអាក្រក់បងបាញ់ចែកមិនដឹងហេចុះដុកទ័រចង់ជឿមនុស្សអាក្រក់ដែរទេ តាំងពីហើយឆឹងទៅសារភាពរួញខ្ញុំមិនដែលឃើញគេទេសូម្បីទៅបាក៏មិនឃើញគេដែរ មែនហើយលើថាសំបីកន្លែងព្យាបាលក៏មិនទៅផង ខ្ញុំក៏បានទៅរកគេដែរតែគេមិនលើកលែងខ្ញុំទេដូចជាមិនប្រក្រតីសោះ ដុកទ័រចង់អាចមានរឿងទេ ឆ្លងកាត់ច្រើនយ៉ាងនេះគេអាចប្រកាន់ខ្ជាប់ដល់ចុងក្រោយហើយនៅរកចម្លើយឃើញទៀតបងគិតថាគេមិនទេ ណែឃ្លានហើយទៅហូបអីទៅ ចុះឯងចង់ញ៉ាំអី ហូបសុប ហូប ទេ ស៊ុប តើបងក៏តប តា ហឡូថងម៉ោង 7 កន្លះ 3 នាក់ បងសុភាបានរលូនយ៉ាងនេះគួរតែមានរង្វាន់មែនដែរទេ បងចាំបានរង្វាន់អីដែរទេ បងចង់បាន ជួយទូកលៀននឹងពូវិនឲ្យមកមុខមួយចានផងណាអត់ទេថ្ងៃនេះសប្បាយចិត្តចឹងនេះទុកពីចានទៅអរគុណហើយអរគុណ If I had known you'd come along សំតាដុកទ័រចង់ I would ខ្ញុំពិតជាមើលមិនឃើញថានៅលើដំបូលជាអ្នកណាមែន ការសណ្ដំអាចយកឈ្នះពេលវេលានិងកម្រិតបានឆ្លងកាត់ការសណ្ដំអនុសម្បជញ្ញៈគេនឹងអាចយកឈ្នះដែនកំណត់នៃកម្រិតឆ្ងាយបាន មិនចាំពេលនេះពួកយើងសាកម្ដងទៀតទៅបានទេ មិនបានទេនាងហត់ពេកហើយសម្រាប់សិនទៅស្អែកចាំសាកទៀត បងសើបដឹងថាវាងហើយឆាំងបញ្ជាឲ្យលួចជៀនឆាំងសម្រាប់មនុស្សហើយរឿងនេះអាចផ្អាកបានហើយ មិនបាន let you go. ហេតុអីក៏អូនស្លាប់ Should I listen? គឺវាងហើយឆឹងធ្វើឲ្យអូនស្លាប់បងត្រូវតែឲ្យគេទទួលទោស Body and soul ខ្ញុំយល់ពីការសម្រេចចិត្តបង just reach តែ out បងមានគិតឲ្យច្បាស់ពីភាពគ្រោះថ្នាក់នៃរឿងនេះទេលើកនេះបងយកអាមូនទៅផ្សងគ្រោះថ្នាក់ នេះជាវិធីតែមួយគត់ បើបងធ្វើអញ្ចឹងមែន and I must គំនិតដែលបងប្រកាន់ខ្ជាប់មករហូតនឹងអត់ប្រយោជន៍ហើយទោះធ្វើឲ្យបងជោគជ័យមែនតើមានន័យអីទៅ អត្ថន័យរបស់បងគឺសងសឹកដើម្បីអូន I love you ទោះខ្ញុំនិយាយយ៉ាងម៉េច if ក៏ I បងមិនស្ដាប់ដែរមែនទេ you'd come along I would I have see. kept my heart អូនកុំទៅអីថ្ងៃស្អែកសំខាន់ចំពោះបងណាស់អូនកុំទៅអីកុំអី តាំងពីដើមមក I really don't ខ្ញុំគ្រាន់តែជាការគិតរបស់បងទៅឬនៅ should I resist គឺបងជាអ្នកសម្រេច let you go or should I listen to my heart my body and soul just reach out to you I know it's not right but it's so hard to fight and I must confess I love you អូនមិនព្រមមកជួបបងវិញទេ I
មកជួបបងវិញទេ 何故剎那幸運天梯不可再上？幸福的小說最後一章，偏要有哀傷。煩惱要說，亦沒對象，由自己一個去惆悵，還是要生活和養傷。在你走的那個晚上，我的心窗開始關上，臉上無痛癢，內心經已重傷。自你走的那個晚上。